សម្ពុទ្ធប្រសើរផុតដ៏ឧត្តមបានត្រាស់ជាបងធំ45ព្រះបរសាទ្រង់បំពេញនៅពុទ្ធកិច្ចមិនដែលដាច់វេលាណាសន្មត់ឈ្មោះហៅថាចឹងឮដែរចាពុទ្ធក្រតយាមាន5យ៉ាងទី1គឺពេលព្រឹកដល់ពន់លឹកពន់ឬស្វាងរាងអង្គរាជជងយាងចេញបិណ្ឌបាតប្រសពសត្វទី2រសៀលជ្រេព្រះសូរិយេទេទៀបត្វាត់ទេសនាប្រសពសត្វមិនកំណត់ថាសត្វណាទី3ពេលប្ររពព្រះចំភពត្រៃលោកាប្រទានតទេសនាឲ្យអវាទភិក្ខុសង្ឃទី4ពេលត្រៀតព្រះលោកនាថទ្រង់ចិត្តចង់រតីល្អស្មោះត្រង់ទ្រង់ដោះស្រាយនៅប្រស្នាផ្សេងផ្សេងកើតឡើងពិតនៅក្នុងចិត្តនៃទេវតាងឿងស្ងល់ថត្រង់ណាព្រះសាស្តាទ្រង់អាកាសទី5ពេលជាព្រឺប្រមើលមើលនិស័យសត្វនៅក្នុងសង្សារវដ្តឲ្យកកត់គួសន្តោសសត្វណាមានសំណាងព្រះអង្គយាងចេញទៅប្រោសសម្រាប់ថទៀបពោះឲ្យទៅតាមឧបនិស្ស័យធនិងឈ្មោះហៅថាពុទ្ធក្រតយាប្រសើរក្រៃវិជាទៅប្រាស្រ័យនៃព្រះពុទ្ធពីបុរាណសូមបំពេញឥតនឿយណាយរៀងរាល់ថ្ងៃមិនដែលខានព្រោះព្រះចូលនិព្វានទៅជុំខានទាំងអស់ហើយសាធុជនណាចិត្តប្រាថ្នានឹងប៉ុនផងចាំងក្លៀតពីចំណងត្រៃលោកនេះពិតប្រកបត្រូវខំរៀនសិក្សានៅធម៌អាដែលជាបទពុទ្ធកិច្ច5ប្រកបនេះកំណត់គួរយល់ដឹងជននោះនឹងស្មើបាននៅក្នុងឋានជាទីពឹងឬនៅក្នុងលោកនឹងនឹងបានខ្លួនជាអ្នកធំរើសជនផងទាំងឡាយសុខសប្បាយដល់ឧត្តមនឹងដល់ឋានបរមព្រះនិព្វានប្រកបហងចប់อ่ะ